បាទសូមគ្រុបជម្រាបសួរប៉ុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់បាច់ជំនាញនឹងផ្សេងផ្សេងតាមបណ្ដា YouTube ទាំងគ្នាខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថាបាទមិនដែលនិយាយរកសោះបាទជាត្រូវបាទជិះម៉ូតូឌុបគ្នាបាទទាំងសងសាយបាទគាត់ផងទីបំផុតភ្លឺភ្នែកបាទគូស្នេហ៍មើលគូបានចែករំលែកប្រវត្តិក្តីស្រឡាញ់គូឲ្យចាប់អារម្មណ៍មួយដែលកើតបាទមានជាច្រើនឆ្នាំមកហើយ តាមរមដល់ថ្ងៃដឹកដៃគ្នាចូលរោងជ័យសំភពផ្ទំបាក្រមការចូលរោងពីបាអ្នកមានគុណបាសាញ់ញាតបងប្អូនបាននឹងមรษฐៈរាប់រយអ្នកបាសាដល់វិញអនឡាញអូមជាមួយនឹងរੂកថតបាឈុតអ៉ាពីពីពីជាមួយនឹងទឹកមុខបាញញឹមពព្រាយធ្វើឲ្យបាមรษฐៈរបស់ពួកគេអ្នកប្រើប្រាស់បណ្ដាញដល់អ៊ីនធឺណិតជាច្រើនបានអាចឲ្យមានអារម្មណ៍រំជួលចិត្តបាកោតសរសើរ បាទម្ចាស់ករណី Facebook ឈ្មោះថាបាហេងសុកលីដាជាកូនក្រុមមុំបានរៀបរាប់ថាកូនកំលោះជាស្វាមីមេនេះកាលមិនតន់ស្រឡាញ់គ្នាចိုးចិត្តធ្វើចារឹកប្រុសស្អាតណាស់ធ្វើឲ្យបាអ្នកនាងបាច្រិញរកប៉ុន្តែក៏ធ្វើឲ្យអ្នកនាងចងចិត្តតាមបាក្រោលួយស្នែបាឲ្យបានបារហូតធ្លោយសារគួរចាប់អារម្មណ៍មួយ បាទសំ ਨੇ បែបប្អែមលហែមរមជួលចាត់លេីឡំទៅនឹងពាកកំផ្លុកកំផ្លែងគួរឲ្យអស់សំណើធ្វើឲ្យបានអ្នកអានបានអានហើយរំភើបអាចនឹងបាលួញញញឹមតែម្នាក់ឯងអក្គុណនិស័យបាអក្គុណទេវតាអក្គុណវិស្នាបាអក្គុណព្រំលិក្ខាត់ដែលកំណត់ឲ្យយើងបាជួបគ្នាបានិយាយត្រឡប់ក្រោយកាលចុងឆ្នាំ2013 ខ្ញុំស្គាល់គាត់ដោយចៃដនតាមបាមិត្តភ័ក្ដិបាដែលចាប់អារម្មណ៍ទៅលើគាត់ទេឃើញមុខបាដំបងមិនចូលចិត្តគាត់សោះច្រិញចរិតបាគាត់ជាមនុស្សប្រុសបាรักមិនចូលចិត្តនិយាយហើយបាស្គមដូចបាមនុស្សជក់ថ្នាំបាមុខដូចព្រាននារីស្គាល់គាត់តាមបាមិត្តភ័ក្ដិហើយបាមិនចិត្តស្និតអីទេ ដើបាជាក្រុមចេះតែជួបគាត់មិនដែលទៅនិយាយស្អីបាទទេស្រាប់តែជាង3ខែក្រោយមកគាត់ស្គាល់មិត្តភក្តិខ្ញុំមកពីបា call foreigner ដែលជាបាកោចេះបាទតែហៅគាត់ដើរជាមួយបានបាជិះគ្នាថ្ងៃមួយដល់បារៀងយកបន្តិចគ្មានអ្នកណាជូនបាវាបាមិត្តភក្តិ បាទទៅផ្ទះគាត់ក៏យកបាទអាសាជូនទៅផ្ទះមិត្តខ្ញុំបាទផ្ទះវានៅឆ្ងាយបាទចូលផ្លូវក្នុងជ្រលូវទៀតអត់មានបងប្អូនវិមមកយកវាក៏បាទជាមួយបើក៏ទៅជាមួយគាត់ខ្ញុំបារម្ភមិត្តភ័ក្របាទក៏ទៅបាទជាមួយដែរតាមផ្លូវមកវិញបងងຶតឲ្យស្ងាត់ខ្ញុំជីតែបាទ២នាក់គាត់លំទី1ឲ្យជីជាមួយបាទគាត់ ខ្ញុំភ័យខ្លាចបាក់គេបាទផងខ្លាចគាត់ផងតែផ្ទុយពីការគិតប៉៉ិទ្ធជាសុភីបរោះមិនមែនជីតាមផ្លូវបាល់រលាក់ខ្លាំងតែគាត់មិនមិនបន្លំបាក់ខ្ញុំទេគាត់មិននិយាយបਾញ៉ែបਾតាប៉ែអីទេសំខាន់បាគិតតែប៉ិបើកបាក់ម៉ូតូជូនខ្ញុំដល់ទេចាប់តាំងពីថ្ងៃនោះមកខ្ញុំផ្ដើមបាក់ក្រោះលើមនុស្សប្រុសបារឹកម្នាក់នេះ ខ្ញុំចាប់ដ ாம் សង្កេតកាយវិការបាចររគាត់ពាកសំដីឃើញថាបាជាបុរស់ដែលគួរឲ្យគោរពនាយីសរមបា Chelsea Baemen ផ្ដាំក្រូកគឺគាត់នៅក្នុងខែទី4បាមិនមែនក្រូកបាធម្មតាណាគឺក្រូកបាម៉ាតំហឹងបន្ទាប់ពីដឹងថាគាត់មិនមានសងសាទេថ្ងៃមួយខ្ញុំជូនបាមត់ភៈដែលមកពី បាទ call filnia data ទៅ club ខ្ញុំមិនចេះផឹកបាសាទេតែកំដរគេបាលើកបានបាពី3កៅដែរក៏ស្រវឹងបាក្អួតហើយមិនដឹងថាម៉េចក្នុងខ្លួនទេបែរជាបាទទៅឆាតប្រាប់គាត់ថាគ្រោះលើកគាត់គាត់អត់ជឿទេហើយបា reply ថាខ្ញុំអត់ស្រលាញ់ទេបាគាត់គិតថាខ្ញុំនិយាយបាលលេង ដល់ព្រឹកឡើងខ្ញុំមើលបាឆាតពីយប់បាដឹងខ្លួនថាយប់មិញដល់សារភាពលឿនពេកហើយតែដោយសារចិត្តស្រឡាញ់ខ្លាំងសក់ចិត្តនិយាយបាក់ក្រន់បាបើជាងលាក់ទុកអារម្មណ៍ព្រឹកដល់ដដ ael ปรับគាត់ម្ដងទៀតថាយប់មិញខ្ញុំនិយាយមែនគាត់ថារាប់អានគ្នាទៅបាបានយូរគាត់មិនចង់បាត់បង់ខ្ញុំទេខ្លាចស្រឡាញ់គ្នាមិនបានត្រូវគ្នាបែកគ្នា មើលមុខរបស់មិនចាំខ្ញុំក៏ប្រាប់គាត់ថាបាទជួបបែកលឺនិស័យបាទបើចរិតមិនត្រូវគ្នាបែកគ្នាខ្ញុំនៅតែរាប់អានគាត់បាទមិនបានខុសអ្វីទេខ្ញុំគ្រាន់តែចង់សាកលងបាទលឺនិស័យព្រោះវាបំដាលឲ្យខ្ញុំស្រឡាញ់គាត់លឿនហួសស្មានទាំងគាត់បាទមិនបានបាក់មុខញ៉ៃខ្ញុំសោះ គាត់ជាមនុស្សបាទរឹកមិនចេះយកចិត្តមិនចេះនិយាយច្រើនទេក្នុងនោះមានមនុស្សបាទប្រោះតាមស្រឡាញ់ខ្ញុំហើយយកចិត្តខ្ញុំច្រើនគួសតែខ្ញុំបាទយីចិត្តគម្រាមម្នាក់ណាសោះហើយគាត់ជាមនុស្សប្រោះទីមួយដែលខ្ញុំក្រកហើយសារភាពប្រាប់ខ្ញុំដាក់បាទសន្យាថាខ្ញុំមិនបន្តគាត់ជាដាច់ខាតបាទស្រឡាញ់គ្នាមិនចង់សំរងឬក៏គាត់ខុសបាទលក្ខណៈណាមួយក៏ដោយ នៅតែរាប់បានគាត់ដដែលបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា